ូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី7ខែកក្កដាឆ្នាំ2021ត្រូវនឹងថ្ងៃ13រោចខែបឋមសឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីចុះចិត្តារិស័យក៏ដូចជាចង់ដឹងអំពីលៀបសំណាងលុយកាក់ការរកស៊ីថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃនេះនៅពេលនេះនាងខ្ញុំសូមបកស្រាយដូចតទៅឆ្នាំលៀបសំណាងទាំង3មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីថ្ងៃនេះគឺជាពេលអំណោយផលសម្រាប់ការពិភាក្សាឬការចរចាកិច្ចការងារសំខាន់លោកអ្នកអាចក្លាយទៅជាប្រមុខនៃកិច្ចការទាំងឡាយសម្ដីនិងយោបល់របស់អ្នកទទួលបានការគាំទ្រខ្លាំងពីមជ្ឈដ្ឋានជុំវិញខ្លួនមិនត្រឹមតែប៉ុណ្ណោះលោកអ្នកអាចឈានទៅដល់ការយល់ដឹងពីស្ថានភាពជុំវិញខ្លួនយ៉ាងងាយស្រួលក៏ប៉ុន្តែសូមលោកអ្នកចាប់យកអារម្មណ៍ទៅលើការងារទាំងឡាយដែលមានអតិភិបហើយព្យាយាមធ្វើយ៉ាងណាឲ្យវាបានរស់រវើកលើពេលនេះសូមលោកអ្នកចេះគួរសមរក្សាពាក្យសម្ដីនិងមានភាពរស់រាយរាក់ទាក់ជានិច្ចថ្ងៃនេះមានអំណោយផលសម្រាប់អាជីវកម្មសូមលោកអ្នកព្យាយាមមិនឲ្យខកខានឱកាសរកប្រាក់ចំណេញឡើយប្រសិនបើអ្នកធ្វើសកម្មភាពដោយអង់អាចនិងមឹងម៉ាត់អ្នកនឹងទទួលបានភាពជោគជ័យនៅក្នុងរយៈពេលខ្លីជោគជ័យតារិស័យអាជីពរបស់លោកអ្នកសន្យាថានឹងទទួលបានជោគជ័យពេញមួយថ្ងៃលោកអ្នកនឹងអាចជំនះរាល់ឧបសគ្គដោយងាយត្រឹមតែជាមួយនឹងវិធីសាស្ត្រធម្មតានៅក្នុងពេលនេះលោកអ្នកអាចរកឃើញដំណោះស្រាយថ្មីចំពោះបញ្ហាដែលមានកន្លងមកឆ្នាំមសុំទាំង7មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាពងយក្សស្រីឆ្នាំថោះពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសនិងឆ្នាំចពងយក្សស្រីនៅក្នុងពេលនេះសូមលោកអ្នករក្សាស្ថានភាពការងាររបស់អ្នកឲ្យនៅធម្មតាសិនភាពចម្រើនលូតលាស់និងប្រតិបត្តិការងារស្រួលគឺអាចមើលឃើញក៏ប៉ុន្តែវាត្រូវការពេលវេលាបន្ថែមដើម្បីអាចកំណត់ឬបង្កើតភាពរឹងមាំទៅលើកិច្ចការងារនោះបន្ថែមទៀតប្រសិនបើអ្នកមិនអាចផ្អាកការសម្រេចចិត្តឬការផ្លាស់ប្ដូរស្ថានភាពការងារនោះទេគឺអ្នកអាចប្រឈមនឹងបញ្ហាក៏ប៉ុន្តែប្រសិនបើអ្នកចេះអនុវត្តកិច្ចការនានាទៅតាមគម្រោងនោះមិនមានអ្វីកើតឡើងឡើយចំណុចដែលសំខាន់ត្រូវជៀសវាងនៅក្នុងពេលនេះគឺលោកអ្នករក្សាភាពស្ងប់ស្ងាត់និងរស់នៅជាធម្មតាហើយបំពេញការងារដែលកំពុងមាននៅក្នុងពេលនេះអ្វីៗនៅក្នុងពេលនេះដំណើរការទៅដោយរលូនដូច្នេះមិនចាំបាច់ត្រូវព្រួយបារម្ភឡើយបើទោះបីជាវាមិនអាចប៉ះពាល់តិចតួចក្តីនៅក្នុងថ្ងៃនេះលោកអ្នកទទួលបានអំណោយផលនៅក្នុងការគិតនិងការគ្រប់គ្រងដូច្នេះហើយលោកអ្នកអាចប្រើប្រាស់បញ្ញាដើម្បីទទួលបានការទំនាក់ទំនងរឹងមាំជាមួយនឹងមនុស្សនៅជុំវិញខ្លួននិងធ្វើឲ្យមានផលប្រយោជន៍ដល់កម្រិតធនធានបានស្របពេលជាមួយគ្នានេះលោកអ្នកអាចស្វែងយល់និងគ្រប់គ្រងស្ថានភាពដែលនឹងកើតឡើងនៅក្នុងពេលនេះឆ្នាំឆ្លាក់ចុះទាំងពីរមានដូចជាឆ្នាំអាសាញ់ពងទេវតាប្រុសឆ្នាំវកពងយក្សប្រុសនៅក្នុងពេលនេះមិនមែនជាពេលវេលាល្អបំផុតដើម្បីស្វែងរកការងារថ្មីនោះទេក៏ប៉ុន្តែថ្ងៃនេះគឺមានអំណោយផលសម្រាប់ការប្រស័យតាក់ទងជាមួយនឹងអ្នកគ្រប់គ្រងហើយអ្នកប្រហែលជាអាចទទួលបានការដំឡើងប្រាក់ខែចុះចិត្តារិស័យថ្ងៃនេះចាត់ថ្នាក់ថាមិនសូវល្អទេសម្រាប់លទ្ធភាពនៃការវិដំឡៃរបស់អ្នកប្រហែលជាអ្នកគួរចំណាយពេលវិភាគស្ថានភាពឲ្យបានច្រើនហើយគំរិះគន់វិធីសាស្ត្រធ្វើការងាររបស់មិត្តរួមក្រុមការងារនៅក្នុងស្ថានភាពស្របគ្នានេះដែរលោកអ្នកអាចកំណត់ភាពប្រែប្រួលស្ថានភាពនៅជុំវិញខ្លួនបានដូច្នេះប្រសិនបើជួបបញ្ហាគួរដោះស្រាយហើយក៏គ្មានអ្វីគួរប្រុងប្រយ័ត្នពេកដែរចាន់ខ្ញុំក៏សូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី7ខែកក្កដាឆ្នាំ2021សូមពុកម៉ែបងប្អូនទាំងអស់គ្នាចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះពី AMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា